ស្វាគមន៍មកកាន់ឆាណែលមុំសៀសាជាថ្មីនៅក្នុងវីដេអូថ្ងៃនេះខ្ញុំនឹងចែករំលែកអ្នកពីវិធីធ្វើតកនិងម៉ាស់លាបមុខដោយប្រើម្សៅអង្ករសូមទស្សនាឲ្យបានចាប់ទាំងអស់គ្នាដើម្បីទទួលបានចំណេះដឹងពេញលេញពីវីដេអូមួយនេះជាមួយនឹងរូបមន្តទាំងពីរមុខនេះមុខរបស់អ្នកនឹងមើលទៅភ្លឺរលោងភ្លាមភ្លាមបង្រួមរន់យើ បន្តឹងនិងបំបត្តិស្នាមជ្រួញនៅលើផ្ទៃមុខចំហៀនទី1របៀបធ្វើតកក់ពីម្សៅអង្ករដើម្បីធ្វើតកក់នេះដំបូងអ្នកត្រូវការទឹកបន្ទាប់មកអ្នកត្រូវការម្សៅអង្ករបន្ទាប់មកទៀតអ្នកត្រូវការក្រូចឆ្មារមួយចំណិតនិងចុងក្រោយបំដាក់តកក់យកម្សៅអង្ករមួយស្លាបព្រាបាយ លាយចូលជាមួយនឹងទឹកមួយកែវហើយកូរឲ្យសព្វរួចបន្ថែមទឹកក្រូចឆ្មារមួយស្លាបព្រាបាយបន្ទាប់ពីលាយរួចរាល់ហើយសូមចាក់ល្បាយនេះចូលទៅក្នុងពុម្ពតកកមួយហើយអ្នកត្រូវយកទឹកដាក់នៅក្នុងទូកករយៈពេល3-4ម៉ោងម្សៅអង្ករគឺជាគ្រឿងផ្សំ ធ្វើឲ្យស្បែកសអស់ចាម្សៅអង្គរមានលក្ខណៈសម្បត្តិប្រឆាំងនឹងភាពចាស់និងស្រូបយកជាតិប្រេងវាក៏ល្អសម្រាប់ស្បែកដែលងាយនឹងកើតមុននិងខ្លាញ់ផងដែរម្សៅអង្គរក៏មានលក្ខណៈសម្បត្តិប្រឆាំងនឹងការរលាកវាជួយព្យាបាលស្បែកដែលរលាកដោយសារកម្ដៅព្រះអាទិត្យនិងធ្វើឲ្យស្បែករលោងនិងភ្លឺថ្លា ទឹកក្រូចឆ្មារគឺជាសារធាតុកាត់ធម្មជាតិដែលជួយក្នុងការធ្វើឲ្យស្បែកភ្លឺរលោងនិងធ្វើឲ្យស្បែកសវាជួយក្នុងការគ្រប់គ្រងប្រេងនិងកម្ចាត់ស្បែកស្រអាប់ទឹកក្រូចឆ្មារគឺជាអ្នកសម្អាតមុខធម្មជាតិដ៏ល្អបំផុតមួយសម្រាប់ស្បែករបស់យើងនៅពេលដែលកក់រួចរាល់ហើយយកពុំតកក់ចេញក្រៅ យកដុំតកកមួយដុំហើយត្រដោះថ្នមៗនៅលើផ្ទៃមុខរបស់អ្នកជាចលនារង្វង់បន្ទាប់មកលាងចេញជាមួយទឹកធម្មតាបន្ទាប់ពីលាងសម្អាតមុខរបស់អ្នកសូមជូតមុខឲ្យស្ងួតហើយលាបក្រែមផ្ដល់សំណើមការត្រដោះដុំតកកនៅលើផ្ទៃមុខរបស់អ្នកនឹងជួយធ្វើឲ្យឈាមរត់នៅលើមុខរបស់អ្នកកាន់តែប្រសើរឡើងដែលផ្ដល់ឲ្យវានៅពន្លឺធម្មជាតិនិងជួយបង្រួមរន្ធញើស ជំហានទី2របៀបធ្វើម៉ាស់ដើម្បីធ្វើម៉ាស់លាបមុខនេះអ្នកត្រូវការម្សៅអង្ករទឹកខ្មុំនិងក្រូចឆ្មារដាក់ម្សៅអង្ករ 2 ស្លាបព្រាបាយចូលក្នុងចានស្អាតមួយហើយបន្ថែមទឹកខ្មុំ 2 ស្លាបព្រាបាយបន្ទាប់មកបន្ថែមទឹកក្រូចឆ្មារ 1 ស្លាបព្រាបាយ នឹងបន្ថែមទឹកបន្តិចដើម្បីឲ្យទន់និងរាវល្មមទឹកខ្មុំគឺជាសារធាតុផ្ដល់សំណើមធម្មជាតិដែលជួយចិញ្ចឹមស្បែករបស់អ្នកនិងមិនប៉ះពាល់សុខភាពទឹកក្រូចឆ្មារបង្កើនពន្លឺដល់ស្បែករបស់អ្នកវាមានវីតាមីន C ដែលដើរតួនាទីជាភ្នាក់ងារប្រឆាំងអុកស៊ីតកម្មវាក៏ជួយក្នុងការបំបាត់ស្នាមជាំនិងស្នាមមុនផងដែរ ម្សៅអង្ករត្រូវបានគេប្រើអស់ជាច្រើនសតវត្សសម្រាប់ជាជំនួយសម្រាប់សម្រស់របស់ស្ត្រីអាស៊ី បន្ទាប់ពីលាយវាឲ្យសព្វរួចលាបម៉ាស់នេះនៅលើមុខរបស់អ្នកជាចលនារង្វង់ទុកចោលរយៈពេល 15 ទៅ 20 នាទីឬរហូតដល់វាស្ងួតល្អលាងជម្រះចេញជាមួយទឹកធម្មតា ធ្វើបែបនេះ 2-3 ដងក្នុងមួយសប្តាហ៍បន្ទាប់ពីលាងសម្អាតរួចសូមជូតមុខឲ្យស្ងួតហើយលាបក្រែមផ្ដល់សំណើមល្អល្អដើម្បីទទួលបានលទ្ធផលល្អបំផុតអ្នកនឹងភ្ញាក់ផ្អើលពីលទ្ធផលតាំងពីប្រើដំបូងមុខរបស់អ្នកនឹងចាប់ផ្ដើមភ្លឺរលោងតាំងណែននិងសខ្ចីជាពិសេសមើលទៅក្មេងជាងវ័យខ្ញុំសង្ឃឹមថាវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់អ្នក ប្រសិនបើអ្នកចូលចិត្តវីដេអូនេះកុំភ្លេចឲ្យមេដៃម្នាក់មួយផងណាសូមចុច Subscribe ដើម្បីទទួលបានរូបមន្តនិងកន្លឹះបន្ថែមទៀតនៅពេលដែលខ្ញុំអាប់ឡូតវីដេអូថ្មីៗ
សូមអរគុណសម្រាប់ការទស្សនាវីដេអូរបស់នាងខ្ញុំសូមជួបតែសំណាងល្អជួបគ្នានៅវីដេអូក្រោយទៀត